្លឹបបាល់ទាត់អគ្គនាយកដ្ឋានអន្តសញ្ញាណកម្មនៃក្រសួងហាផ្ទៃបាននឹងកំពុងរៀបចំពង្រឹងក្រុមរបស់ខ្លួនបណ្ដាបណ្ដាហើយដើម្បីត្រៀមចូលរួមប្រកួតប្រជែងនៅក្នុងព្រឹត្តិការណ៍ពានរង្វាន់បាល់ទាត់ក្រសួងហាផ្ទៃរដូវកាលទី2ដែលនឹងមកដល់ឆាប់ៗនេះថ្លែងប្រាប់ក្រុមការងារព័ត៌មានកីឡាទ្រុទ្រមហាផ្ទៃនីឱកាសប្រកួតមិត្តភាពនៅវិទ្យាល័យបឹងត្របែកកាលពីពេលថ្មីៗអ្នកចាត់ការទទួលបន្ទុកទូទៅក្លឹបបាល់ទាត់អគ្គនាយកដ្ឋានអន្តសញ្ញាណកម្មឯកឧត្តមសេនីយ៍ឯកឆេងអ៊ីវីណាវុធបានមានប្រសាសន៍ថាចាប់ពីពេលនេះតទៅក្លឹបរបស់លោកនឹងបង្កើតឲ្យមានការប្រកួតជាប្រចាំដើម្បីពង្រឹងគុណភាពក្រុមឈានឆ្ពោះទៅកាន់ការត្រៀមខ្លួនចូលរួមប្រកួតប្រជែងនៅក្នុងពានរង្វាន់បាល់ទាត់ក្រសួងហាផ្ទៃរដូវកាលលើកទី2ខាងមុខនេះជាបឋមខ្ញុំសូមថ្លែងអំណរគុណដល់ឯកឧត្តមអគ្គអាចនាំបណ្ឌិតតុបណេតដែលបានយកចិត្តទុកដាក់ដល់ក្រុមកីឡាកតាញានកម្មហើយបានមានប្រសាសន៍ថាយើងគួរយើងត្រូវតែបន្តពង្រឹងក្រុមឡើងវិញដើម្បីធ្វើម៉េចឲ្យឈានទៅដល់ការប្រកួតមិនត្រឹមតែការប្រកួតដើម្បីដណ្ដើមពានរង្វាន់ទេអាចជាការប្រកួតមិត្តភាពឬការពង្រឹងសមត្ថភាពក្រុមដើម្បីអាចនៅពេលដែលត្រូវមានការណាត់ចំប្រកួតមិត្តភាពអីគឺយើងនឹងបន្តប្រកួតទៀតថ្ងៃហ្នឹងគឺជាថ្ងៃដំបូងដែលបន្ទាប់ពីការប្រកួតពានរង្វាន់អន្តរអគ្គរបស់ក្រសួងមហាផ្ទៃរួចហើយគឺជាការជួបជុំលើកដំបូងអញ្ចឹងយើងមានការប្រកួតមិត្តភាពជាមួយនឹងក្រុមវ័យចាស់ដើម្បីពង្រឹងសមត្ថភាពរបស់ក្រុមតើក្រុមនឹងវាអាចមានសមត្ថភាពនៅទេឬក៏មានការធ្លាក់ចុះឬមានការអភិវឌ្ឍរាល់ការប្រកួតមិត្តភាពជាមួយក្រុមផ្សេងផ្សេងគឺក្នុងមួយទឹកប្រកួតម្ដងដើម្បីពង្រឹងភាពហើយនឹងបង្កើនគុណភាពខ្ញុំសូមថ្លែងអំណរគុណដល់ឯកឧត្តមអភិសន្តិបណ្ឌិតដែលបានរៀបចំព្រឹត្តិការណ៍ការប្រកួតកីឡាអន្តរក្រសួងកន្លងមកហើយក៏នឹងរៀបចំនៅព្រឹត្តិការណ៍ដតីទៀតជាច្រើនដែលជាគំនិតរួចផ្ដើមគឺធ្វើម៉េចឲ្យយុវជនគឺចូលរួមការប្រកួតកីឡាការលេងកីឡាដើម្បីសុខភាពដើម្បីនៅបំបត្តិនៅអំពើខុសឆ្គងទាំងឡាយរបស់យុវជនណាទន្ទឹមនឹងនេះដែរលោកម៉ូតណាសៀតគ្រូបង្វឹកបានបង្ហើបពីគម្រោងមួយចំនួនផងដែរក្នុងការដឹកនាំកូនក្រុមរបស់ខ្លួនដើម្បីត្រៀមប្រកួតប្រជែងរដូវកាលក្រោយគ្រូបង្វឹករូបនេះបានបញ្ជាក់ខ្លីថាគម្រោងនោះក៏មានផែនការនាំយកកីឡាករចំនួនថ្មីមកជួយក្រុមផងដែរប្រាប់ដែលឆ្លោះខ្វះខាតរបស់ក្រុមពួកខ្ញុំយើងអាចមើលឃើញដឹងហើយកត្តាទី1គឺកម្លាំងរបស់ពួកគាត់ដោយសារជាក់ស្ដែងគឺគាត់ជាអតីតកីឡាលេងមិនមែនជាពានអាជីពបាទអញ្ចឹងហើយពេលខ្លះទៅបច្ចេកទេសផងគាត់គឺទៅបរិហាត់ប្រឹងគាត់ដូចជាថ្នាក់ទី1រហូតមកវិញវាបាទហើយកត្តាទី2កីឡាករខ្លះគាត់ជាចាស់ទៅគាត់អត់សូវមានកម្លាំងក្នុងការប្រកួតដូចជាការប្រកួតមួយមួយគឺត្រូវប្រើកម្លាំងជាខ្លាំងបើសម្រាប់គណៈកម្មការរៀបចំការប្រកួតគាត់នឹងគ្រប់គ្រងកម្មវិធីបទជីវិតក្នុងដដែលគឺយើងនឹងអាចបន្ថែមកីឡាករបន្ថែមអាចយកពីអគ្គផ្សេងផ្សេងមកចូលរួមជាមួយយើងដោយយើងមានបទជីវិតក្នុងពីខាងក្រសួងកីឡាផងយើងផងដែរអញ្ចឹងវាត្រូវបន្ថែមកម្លាំងណាអាចចន្លោះកន្លែងណាយើងត្រូវស្វែងរកកីឡាករបុគ្គលម្នាក់នឹងអាចបន្ថែមពី1ម្នាក់ទៅ2អាចលឹះនឹងឬក៏វាមានច្រើនជាងនឹងវាល្អជាងថាអត់មានដើម្បីថាពេលខ្លះយើងឃើញប្រកួតជាក់ស្ដែងមកប្រកួតតែប្រកួតកីឡាករមិនអាចហ្វីតរហូតទេបាទបងវាអាចតម្លាក់កន្លងថា200តម្លាក់មកដល់8ដល់50វាឡើងអស់អាលេងហ្មងអញ្ចឹងវាអាចមានប៉ះពីដល់គ្រោះថ្នាក់ដូចជាឈឺសន្លាក់សាច់ដុំឈឺអីហើយដូចប្រកួតសំខាន់ណាស់ដូចយើងឃើញជាក់ស្ដែងការប្រកួតយើងត្រូវមានឱកាសឡើងទៅហ្វីណាល់យើងទៅថាសោកស្ដាយមែនទែនទេណាបាទ
ដោយឡែកសម្រាប់កីឡាករដែលរកគ្រាប់បាល់បានច្រើនជាងគេកីឡាករកៅកុសលបានបញ្ជាក់ដែរថាអ្វីដែលសំខាន់អ្វីដែលជាគោលដៅសម្រាប់ឈ្មោះទៅកាន់ការប្រកួតរដូវកាលទី2គឺការពង្រឹងក្រុមក្នុងនោះក៏មានវិន័យផងដែរលោកកៅកុសលបានបង្ហាញការយល់ឃើញដែរថាក្រុមរបស់លោកនឹងអាចទទួលបានលទ្ធផលល្អនៅរដូវកាលក្រោយបានដោយការមានការណែនាំពីអាដាមអកៈឲ្យមានសកម្មភាពបន្តអញ្ចឹងថ្ងៃនេះគឺជាការប្រមូលផ្ដុំលើកទី1ក្រោយពីចប់ការប្រកួតពានរង្វាន់សួមហាផ្ទៃលើកទី1របស់យើងអញ្ចឹងយើងក៏បានប្រមូលផ្ដុំប្រកួតមិត្តភាពយើងអត់ទាន់មានព័ត៌មានច្បាស់លាស់ផ្លូវការថានឹងចូលរួមប្រកួតអ្វីបន្តទៀតទេអញ្ចឹងគ្រាន់តែយើងត្រៀមប្រមូលផ្ដុំគ្នារក្សាក្រុមក៏ដូចជាគេថាសុខភាពបែកញើសសុបាយនៅក្នុងក្រុមបាទបងសម្រាប់រដូវកាលក្រោយកើតឡើងបងនឹងត្រៀមខ្លួនបែបណាដែរកែខៃរាល់ចំណុចខ្វះខាតរបស់ក្រុមរបស់យើងនៅក្នុងការដឹកនាំការប្រកួតសម្រាប់បងជាកាប៊ីនក្រុមបាទបាទនិយាយសម្រាប់ការត្រៀមខ្លួនរដូវកាលក្រោយឆ្លងកាត់ការប្រកួតថ្មីថ្មីនេះចប់ទៅយើងទទួលបានបទពិសោធន៍ច្រើនអញ្ចឹងអ្វីយើងត្រូវត្រៀមខ្លួនគឺកីឡាករយើងធ្វើម៉េចឲ្យគេហៅថាមានការវឹកហាត់បានល្អមានវិន័យការលេងឲ្យមានការសាមគ្គីយកចិត្តគ្នាហើយរាល់អ្វីដែលយើងធ្វើបានល្អពីឆ្នាំមុនយើងនឹងបន្តបង្កើនធ្វើហើយអ្វីដែលខ្វះខាតយើងនឹងអភិវឌ្ឍខ្លួនបាទបាទសូមជម្រាបជូនផងដែរថាសម្រាប់ព្រឹត្តិការណ៍បាល់ទាត់ពានរង្វាន់ក្រសួងមហាផ្ទៃលើកទី1ឆ្នាំ2024បានដំណើរការកាលពីថ្ងៃទី1រហូតដល់ថ្ងៃទី25ខែមិនិលឆ្នាំ2024សម្រាប់ក្រុមដែលចូលរួមប្រកួតប្រជែងមានចំនួន15ក្នុងនោះក្លឹបបាល់ទាត់អត្តសញ្ញាណកម្មនៃក្រសួងមហាផ្ទៃដណ្ដើមបានចំណាត់ថ្នាក់លេខ3ផងដែរខណៈក្រុមជើងឯកដណ្ដើមបានដោយកីឡាករមកពីក្លឹបអគ្គស្នងការនគរបាលជាតិខ្ញុំងិនមករារាយការណ៍